ដូចខ្ញុំដាក់ទៅ ដូចផ្ញើស្ដារមកទិញ ហើយ មកដល់វិញបាយតូននេះបាយយកលុយទិញតិចមក បងតាំងទៅ ណាទិញទៅបើហ្នឹងហើយឆ្ងាញ់ ឯងបញ្ជាក់ว่าអ្នកលក់ក៏នៅ លឺថានេះនៅកន្លែងហ្នឹងចង់ទៅមើលដែរហ្នឹង អ្នកលក់ឃ្លុំឡើង ទី1ក៏ដាក់ពណ៌លេខ1លេខ យូរ ណា ចាទៀត បាទស្គាល់ទាំងឈ្មោះទៀត ដាក់ទី1ពណ៌ខ្មៅលេខរៀងទី1 តួលោកមើលតួលោកមកហើយនេះបានទៅពុំគេ អូឈរយូរចុងគេ ចង់រកកន្លែងលឿនលឿនដែររកកន្លែងចឹង ហើយតែមានកម្លាំងទៅហើយអត់កម្លាំង ខ្ញុំចប់ខុសដល់ខុសហើយ ក្រុមហ៊ុនមួយគេដេញទៅ marketing បានគេខ្វះទេ ខែដេញខែអត់ថ្លៃមុំមុំយ៉ាយូរហើយដើម្បីបានកូនចៅចាយដូចការងារខ្លះមុនភ្ជុំបិណ្ឌអីចឹងចិត្តភ្ជុំបិណ្ឌអញ្ចឹងថ្លៃថោកមុំមុំក្រុមគ្នាធ្វើដែរបានលុយចាយភ្ជុំប៉ុន្តែដល់ពេលដល់ខែនេះរៀងរើសតិចរៀងការងារពិបាកហើយការងារយើងច្រើនទៀតធ្វើអត់ទាន់ឲ្យគេអញ្ចឹងរៀងរើសតិចតោះវាពិបាកចឹងហើយខែនេះបាក់រួមមនុស្សទោះបីកម្មករក៏បាក់រួមដែរបងខែនេះតិចថាធ្វើម៉ៅអីម៉ៅទៅម៉ៅធ្វើប៉ុណ្ណេះប៉ុណ្ណោះប៉ុណ្ណោះដល់ពេលទៅរួមមនុស្សមកធ្វើរស់ជាងមកធ្វើអត់មានទេណាខែនេះសំណង់ចេញគ្រប់កន្លែងហ្មង គឺដាក់តាម X1 គឺមិនទាន់ដាក់ទៅ តែយើងតេស្តក្នុងការឋានមិនចឹងស្អាតតែឃើញការឋានស្អុយស្អុយ ហើយមើលទៅទៅដល់មើលអានេះរៀបចំអារីសាលហ្នឹងជូនមកពតាការ៉េហ្នឹងគាត់ចង់ដឹងមុនណាថ្ងៃមុនអញ្ចឹងឃើញអាយខលទៅប្រាប់ពួកគេថាចាប់តិចចាប់តិចហើយតាតាមជាហ្វាល់ឲ្យចេញមក អត់ទេអត់ទេវិភាគវាទៀតបងវិភាគទៀតយើងបញ្ចូល data វានៅក្នុងហ្នឹងមកថា អញ្ចឹងយើងចុចជ្រើសខ្លួន ទី ឯង 1ទី3ម្ដងមិនទី1ទី2ទី1ទី3 តែគ្រាន់តែយើង ពណ៌ខ្មៅទី យកមកទុកក្នុងហ្វាល់យើង ទី1ទៅពណ៌ខ្មៅពណ៌ខ្មៅគឺហៅ transmitter ជាប់ពុំខ្លីៗខ្ញុំដាក់ កើត receiver ចឹងមិនថាយើងយកតែពុំកន្លះកន្លះម៉ែត្រមក កន្លែងវានេះយើងក្រេក្នុងកំណត់ក្នុងដែនណាមួយទៀត មាន